ាស់សូមជម្រាបសួរនាងខ្ញុំផល្លីពងលក្ខណាសាធុខារាត្រីនេះកិច្ចសម្ភារនាងខ្ញុំនឹងអាយ៉ាដាមខឹមសរិទ្ធរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៃព្រះរាជាណាចក្រកម្ពុជានិងជាអនុប្រធានគណៈកម្មការរៀបចំមហោស្រពចម្រៀងខ្មែរលើកទី4បានអញ្ជើញមកចូលរួមក្នុងកម្មវិធីទូទាស់ក្រុងខ្មែររបស់នាងខ្ញុំសូមជម្រាបសួរពូជំរាបសួរយុទ្ធសុខសប្បាយចាជំរាបសួរលោកពូថាលោកពូអញ្ជើញមកក្នុងទីក្រុងឡូនេះតើមានគោលបំណងអ្វីដែរក្នុងកិច្ចការផ្លូវការឬក៏ជាមានការកំសាន្តផ្ទាល់ខ្លួនដែរអញ្ជើញមកទីក្រុងឡូនេះចាអរគុណណាស់ដែលថ្ងៃនេះស្ថានីយ៍ទូទាស់នៅទីក្រុងលូវែលបានអនុញ្ញាតឲ្យខ្ញុំបានធ្វើការបកស្រាយនៅដំណើរបេសកកម្មរបស់ខ្ញុំមកលើទឹកដីនៃទីក្រុងលូវែលនាពេលនេះខ្ញុំសូមជម្រាបជូនថាក្នុងនាមក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលជាសេនាធិការឲ្យរាជរដ្ឋាភិបាលជាពិសេសគឺជាអ្នកថែរក្សាប្រពៃណីទំនៀមទម្លាប់វប្បធម៌ជាតិខ្ញុំបាននៅចងចាំគឺឆ្នាំនេះគឺជាឆ្នាំទី2ហើយដែលខ្ញុំបានមកដល់ទីក្រុងលូវែលហើយបានធ្វើការបកស្រាយនៅកិច្ចការមួយចំនួនតាមរយៈស្ថានីយ៍ទូទាស់ដូច្នេះខ្ញុំសូមជម្រាបថាក្នុងនាមក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានការព្រួយបារម្ភណាស់ពីព្រោះភារកិច្ចរបស់ក្រសួងវប្បធម៌ជាអ្នកថែរក្សាប្រពៃណីទំនៀមទម្លាប់វប្បធម៌ជាតិដូច្នេះក្រសួងអនុវត្តតាមគោលនយោបាយរបស់ក្រសួងយល់ឃើញថាដោយមានការភ័យខ្លាចបងប្អូនខ្មែរយើងដែលរស់នៅបរទេសទាំងអស់មិនគិតទៅថារដ្ឋអាមេរិកទេគឺថាប្រទេសណាក៏ដោយឲ្យតែមានបងប្អូនខ្មែរយើងរស់នៅកំពុងតែរស់នៅនឹងបរទេសហ្នឹងយើងភ័យខ្លាចបាត់បង់នៅប្រពៃណីទំនៀមទម្លាប់ដ៏ល្អផូរផង់របស់យើងដែលយើងអាចនិយាយបានថាជាគេដំណែលរបស់បុព្វបុរសយើងការបាត់បង់នឹងភ័យយ៉ាងម៉េចការបាត់បង់នឹងមិនភ័យនឹងដោយរឿងចាស់ចាស់ទេភ័យគឺខ្លាចកូនរបស់ចាស់ចាស់ហ្នឹងចាដូចជាកូនរបស់លោកស្រីដែលនៅលោកស្រីមានចេះភាសាខ្មែរយ៉ាងស្ទាត់ជំនាញហើយក៏ជាអ្នកថែរក្សាប្រពៃណីទំនៀមទម្លាប់វប្បធម៌ជាតិរបស់យើងជាការមួយដែលល្អបំផុតហើយចាប៉ុន្តែអ្វីដែលយើងក៏លើកមើលទៅកូនលោកស្រីកូនបងប្អូនទាំងអស់ទៀតដែលកើតនៅនឹងបរទេសទាំងអស់ហ្នឹងអ្នកខ្លះគាត់អត់ចេះភាសាខ្មែរផងហ្នឹងអត់ចេះទេប៉ុន្តែគាត់ដឹងស្ដាប់អាការដឹងស្ដាប់នឹងយើងគិតថាបើយើងខិតខំពង្រឹងជួយបង្ហាត់បង្រៀនគាត់ទៅវាអាចថ្ងៃក្រោយក៏ចេះបន្តិចបន្តួចដែរប៉ុន្តែយើងក៏គ្មានឱកាសនឹងបង្រៀនគាត់ជាភាសាខ្មែរឯសាលាក៏គេបង្រៀនភាសាបរទេសតាមប្រទេសដែលគេរស់នៅដូចជារស់នៅស្រុកបារាំងអញ្ចឹងគេបង្រៀនភាសាបារាំងព្រោះនៅសហរដ្ឋអាមេរិកបង្រៀនភាសាអង់គ្លេសធ្វើជាភាសានាំមុខអញ្ចឹងយើងភ័យខ្លាចថាដល់គាត់ធំទៅអត់ពីយើងទៅនឹងជួនកាលគាត់ទៅជួបមិត្តភ័ក្តិគាត់នៅរៀនជាមួយគ្នាឬក៏នៅស្រុកបារាំងក្តីអាមេរិកក្តីគេសួរគាត់ថាចុះអ្នកឯងសញ្ជាតិអីសពថ្ងៃគាត់ប្រាប់ថាខ្ញុំសញ្ជាតិខ្មែរពីព្រោះយើងវាខ្មែរមែនចាគេសួរជននៅស្រុកខ្មែរអ្នកឯងហ្នឹងអង្គរវត្តហ្នឹងយ៉ាងម៉េចទៅហើយសពថ្ងៃហ្នឹងវាមានការរីកចម្រើនយ៉ាងម៉េចអីឬក៏ពិបាកងាយស្រួលយ៉ាងម៉េចគាត់ថាគាត់អត់ដឹងដែរគេសួរថាចុះបើអ្នកឯងរស់នៅស្រុកខ្មែរប៉ុណ្ណាណីអ្នកឯងអត់ដឹងស្រុកអ្នកឯងយ៉ាងម៉េចផងអ្នកឯងមិនថាអ្នកឯងខ្មែរកើតថាខ្ញុំនៅតែអាងថាខ្មែរអញ្ចឹងពីព្រោះខ្ញុំកើតនៅស្រុកខ្មែរម៉ែឪខ្ញុំខ្មែរចំណូនចិត្តខ្ញុំខ្មែរប៉ុន្តែខ្ញុំទៅអត់កើតដោយសារថាខ្ញុំអត់ចេះភាសាខ្មែរចាហើយបងប្អូនខ្ញុំនៅក្នុងស្រុកនោះក៏ចេះភាសាអង់គ្លេសតិចតួចមិនអាចធ្វើការតំណែងមួយគ្នាឲ្យបានងាយស្រួលទៅខ្ញុំមិនអាចទៅបានអញ្ចឹងអាមិនអាចទៅបាននឹងហើយនៅក្រសួងវប្បធម៌មានការព្រួយបារម្ភណាស់ខ្លាចវាដាច់ពូជសាសន៍យើងពីព្រោះតែធម្មតាទេថាដូចពាក្យចាស់លោកនិយាយថាបងប្អូនបង្កើតក្តីតើកណារាប់អានគ្នាទៅវាคล้ายទៅជារាប់អ្នកដតីក្តីរាប់អានគ្នាទៅវាคล้ายទៅជាបងប្អូន
តែបងប្អូនអញ្ចឹងមែនតែមិនសូវបានជួបគ្នាមិនសូវមានតំណែងវាខ្លាយទៅជាអ្នកដតីចំណុចហ្នឹងដែរមានការព្រួយបារម្ភហើយដូច្នេះហើយទើបយើងរកវិធីតែមួយទេគេហៅវិធីងាយគឺបង្កើតមហោស្រពចម្រៀងនឹងឡើងហើយមកចំណាយឯមហោស្រពចម្រៀងនេះទៀតគឺថាយើងក៏បកលក្ខណៈងាយស្រួលឲ្យបងប្អូនទាំងអស់ដែលអាចទៅចូលរួមបានគឺតាមរយៈឧបមាថាឪពុកជាជនជាតិខ្មែរម្ដាយជនជាតិអាមេរិកកាំងក្ដីជនជាតិចិនក្ដីជនជាតិវៀតណាមក្ដីបើយើងឲ្យកូននឹងទៅច្រៀងបានដែរឯម្ដាយជាសញ្ជាតិខ្មែរឪពុកជាសញ្ជាតិសាសដតីក៏ដោយក៏ឲ្យកូននឹងទៅច្រៀងបានដែរប៉ុន្តែខ្ញុំសង្កត់ពូបន្តិចតើច្រៀងតើតាច្រៀងជាភាសាខ្មែរឬក៏ជាបរទេសមិនអាចច្រៀងបានបាទការច្រៀងយើងបាននិយាយខាងដើមមួយហើយយើងរក្សាប្រពៃណីទំនៀមទម្លាប់របស់ខ្មែរយើងត្រូវតែច្រៀងភាសាខ្មែរប៉ុន្តែការអនុគ្រោះនោះប៉ុន្តែអានឹងការប្របាក់បន្តិចអនុគ្រោះយើងឲ្យច្រៀងជាឲ្យគាត់សេជាអសឡាតាំងក៏បានដែរប៉ុន្តែការទៅច្រៀងមិនមែនច្រៀងតែមួយបទទេតើកាលណាវាជាប់ចំណាត់ថ្នាក់វាត្រូវមានអាបទនៅជាប់ចំណាត់ថ្នាក់ហើយវាត្រូវច្រៀងបទមួយទៀតជាកិត្តិយសចា៎អញ្ចឹងវាមានការលម្អដែរដល់ថាបើសរសេរជាឡាតាំងអីវាពិបាកដែរចា៎បើសិនតែយើងចាំនឹងគូក្បាលយើងស្រួលចឹងចា៎បាទបើចាំនៅគូក្បាលយើងវាជាការមួយងាយស្រួលចា៎ទៅទំនឹងការធ្វើមហោស្រពនេះយើងមិនសង្ឃឹមថាការធ្វើមហោស្រពរបៀបនេះសម្រាប់ទៅការប្រឡងប្រជែងស្លាប់រស់បានទេពីព្រោះនិយាយដោយត្រង់ទៅទោះបីបើថាស្លាប់រស់មិនស្លាប់រស់ជាមួយអ្នកខ្មែរនៅស្រុកខ្មែរបានខ្មែរនៅស្រុកខ្មែរកំពុងទៅរស់នៅស្រុកខ្មែរហើយគេជួងការគេមានអាជីពជាអ្នកចម្រៀងទៅទៀតយើងក៏ជួបការលំបាកដែរប៉ុន្តែយ៉ាងណាក៏ដោយក៏ជាការរៀនសូត្រមួយរវាងរាចម្រៀងសិល្បៈចម្រៀងនិងសិល្បៈចម្រៀងដូចគ្នាចា៎ហើយជាកិត្តិយសនោះគឺថាយើងបានទៅចូលរួមច្រៀងនៅក្នុងទីក្រុងភ្នំពេញហើយបានត្រឡប់មកវិញក៏យើងមានគេឈ្មោះនៅកន្លែងដែលយើងកំពុងរស់នៅហើយថាមិនបានទេបើសិនណាជាយើងច្រៀងអាចបកកែអាចអីចឹងជួនកាលយើងអាចត្រឡប់មកវិញយើងអាចយកអានឹងធ្វើជាអាជីពមួយក៏បានដែរចា៎ប៉ុន្តែគ្រាន់តែថាលក្ខណៈជាអាជីពខ្ញុំនិយាយចូលជ្រៅតិចចុះចង់ខ្លាយខ្លួនទៅជាសិល្បៈអាជីពបានតើលើយើងរៀងទម្លាក់ខ្លួនបន្តិចតើកាលណាយើងហឹងងើយទេពឹងទ្រូងគេជួលយើងនៅម្ដងពីរដងគេឈប់ជួលគេលំបាកជួលចា៎ចឹងអានឹងអាស្រ័យដល់យើងចេះធ្វើខ្លួនយើងឲ្យคลายទៅជាគេស្រឡាញ់រាប់អានទៅយើងខ្ពស់ផុតពីដីគេឈុងអត់ដល់គេមិនជួយយើងបាទគេជួយឲ្យបានដូចយ៉ាងណាគេជួយឲ្យបានដែរដូច្នេះការរៀបចំធ្វើមហោស្រពនោះយើងមានគោលដៅប៉ុណ្ណឹងចាអញ្ចឹងឆ្នាំនេះជាឆ្នាំទី4ដែលយើងរើសបេក្ខជនពីមិនថាពីឡូទៅឲ្យពេញសហរដ្ឋអាមេរិកណាដែលអាចចូលរួមបានគេអាចទៅប្រឡងនៅក្នុងបានពូនិយាយរួមទាំង52រដ្ឋ50រដ្ឋណាចា៎បាទដូច្នេះទៅរដ្ឋណាទៅក៏បានដែរហើយក្នុងការទៅនេះទៀតខ្ញុំបញ្ជាក់ជូនទេដោយថាខាងក្រសួងវប្បធម៌នឹងមានការជួយឧបត្ថម្ភនៅសពតជួនហោះទៅមកនឹងការស្នាក់នៅហូបចុកទាំងអស់ចាប់ពីថ្ងៃទី23ហើយយើងបើកនៅថ្ងៃ23ហើយបងប្អូននៅក្រៅប្រទេសត្រូវទៅដល់ស្រុកខ្មែរនៅថ្ងៃទី23ចាប់ពីថ្ងៃ23ទៅរហូតដល់ថ្ងៃទី3យើងត្រូវបិទចា៎ខែណាដែរខែខែធ្នូខែធ្នូ3ខែធ្នូបានបិទហើយ23ខែ11 23ខែខែ11ខែវិច្ឆិកាវិច្ឆិកាបាទចា៎ហើយថ្ងៃ4ទៅវិលត្រឡប់មកវិញដូច្នេះយើងឃើញថាយ៉ាងណាក៏បានធូរថវិកាមួយចំនួនសម្រាប់ជីវិតអ្នកសិល្បករព្រោះជីវិតអ្នកសិល្បករមិនសូវធូរធារប៉ុន្មានដែរទោះបីយ៉ាងណាក៏ដោយបើយើងគិតថាចង់យកជីវិតសិល្បករឲ្យคลายទៅជាអ្នកមានខ្ញុំជឿថាมันអាចមានបានទេខ្ញុំដឹងហើយតើអ្នកនឹងឯងស្រឡាញ់វិស័យសិល្បៈណា
បានអ្នកនឹងឯងធ្វើទៅបានចាព្រោះយើងស្រុកយើងមិនមែនដូចនៅសហរដ្ឋអាមេរិកនៅកន្លែងហូលីវូដឯណាដូច្នេះការរស់នៅជីវភាពក៏គាត់នៅបានមកសំរុំមករស់នៅយ៉ាងស្រួលតែប៉ុណ្ណោះចាប៉ុន្តែបើយើងជាប់លេខយើងបានល្បីឈ្មោះតាមនឹងចាយើងបានគេឈ្មោះចាជាប់លេខយើងមានយើងអាចមានការងារធ្វើដោយយើងចេះរកដោយខ្លួនយើងផងហើយយើងចេះធ្វើខ្លួនយើងឲ្យគេត្រូវការយើងផងចាឲ្យមានប្រជាប្រិយភាពមិនគេជួលយើងបាទបាទហើយចំណុចមួយទៀតខ្ញុំចង់ជម្រាបសួរបន្តទៀតតើយើងត្រូវកំណត់ឲ្យថាបេក្ខជនដែលត្រូវស្រុកខ្មែរយើងចេញសម្បត្តិកប៉ាល់ហោះឲ្យហ្នឹងតើយើងមានកំណត់មនុស្សថាប្រមាណអ្នកដែរក្នុងមួយរដ្ឋយើងយក2លេខ1ប្រុសលេខ1ស្រីបាទអញ្ចឹងក្នុង2អ្នកហ្នឹងយើងចេញសម្បត្តិកប៉ាល់ហោះការចាយវាយរុខអូតែលអីមហូបមហាអីយើងចេញឲ្យទាំងអស់ក្រៅពីសម្បត្តិជនហោះហ្នឹងធ្វើដំណើរក្នុងស្រុកពីកន្លែងស្ថាគារទៅកន្លែងរៀបចំបើកមហោស្រពហ្នឹងគឺថាយើងមានរថយន្តដឹកជញ្ជូនចាជាការល្អមួយដែរគឺស្ដាប់ទៅដូចថាយើងមានតំណែងតំណងខាងក្រសួងបរិស្ថានធ្វើឲ្យមានដូចថាប្រជាជនខ្មែរឬក៏កូនក្មេងដែលកើតនៅទីនេះអីឲ្យយល់ពីប្រពៃណីវប្បធម៌យើងហើយយើងអាចមានដូចថាតំណែងតំណងភ្ជាប់នៅខាងស្រុកខ្មែរយើងអាចដឹងពីប្រពៃណីវប្បធម៌បន្ថែមទៀតទៅលេងហ្នឹងមិនមែនតែទៅជ្រៀងវាមានពេលអាចដើរទៅកំសាន្តកន្លែងផ្សេងផ្សេងបានឲ្យយល់បន្ថែមមានការបផ្សោតកាន់តែច្រើនបាទខ្ញុំគិតថាចន្លោះពេលដែលគេបញ្ចប់ពីមហោស្រពទៅបើគាត់មានបងប្អូនគាត់គាត់អាចទៅលេងបានប៉ុន្តែពេលដែលគាត់ចាប់តាំងពីថ្ងៃ4ហ្នឹងទៅគឺថាគាត់ត្រូវប្រាប់ចំណាយដោយថាវិការខ្លួនគាត់ប៉ុន្តែយ៉ាងណាក៏ដោយក៏ខ្ញុំយល់ថាទោះបីចំណាយថាវិការខ្លួនគាត់ក៏អត់តិចដែរចា៎ដោយសារថាមួយចំនួនធំគឺដោះស្រាយរួចហើយមានសម្បត្តិកប៉ាល់ហោះសំខាន់សម្បត្តិប៉ាហោះហើយអញ្ចឹងខ្ញុំបែរទៅលោកតូឡាយុទ្ធវិញតើបើសិនមានបេក្ខជនយើងចាប់អារម្មណ៍ក្នុងការប្រឡងចម្រៀងនឹងតើអាចតាក់ទងទៅអត់តន្តគណៈកម្មការយើងលើកខ្ញុំសូមជម្រាបរំលឹកពីចាស់តិចតើថានេះជាលើកទីសម្រាប់មហោស្រពស្រុកខ្មែរនេះគាត់ធ្វើលើកទី4ហើយហើយមែនទៅទីក្រុងឡូវ៉ាល់យើងក៏ធ្លាប់បញ្ជូនបេក្ខជនទៅ4លើកដែរបបីលើកហើយបាទ3លើកហើយហើយយើងធ្លាប់ទទួលបានចំណាត់ថ្នាក់ខ្លះក៏ដូចអមមានប្រសាសន៍មិនចឹងយើងប្រឡងបានឈ្នះក៏ប៉ុន្តែជាការចូលរួមមួយហើយបងប្អូនប្រជាពលរដ្ឋនៅស្រុកខ្មែរក៏ចាប់អារម្មណ៍ក៏ឲ្យតម្លៃបេក្ខជនដែលយើងទៅពីក្រៅប្រទេសខ្លាំងណាស់ខ្ញុំចាស់ស្ដែងការប្រឡង2ឆ្នាំមុនខ្ញុំលើកទី3ខ្ញុំបានទៅចូលរួមដែរគឺថាមានមោទនភាពនិងមានសុខរាយមានតំណែងល្អហើយឆ្នាំនេះមិនខុសពីឆ្នាំមុនដែរទេយើងនឹងរៀបចំការប្រឡងមួយដើម្បីធ្វើការជ្រើសរើសក្នុងចំណោមបេក្ខជនទាំងអស់ដែលបានដាក់ពាក្យហ្នឹងខ្ញុំមិនទាន់ដឹងថាតើមានបងប្អូនប្រមាណអ្នកនឹងមកដាក់ពាក្យតែគាត់ជាបឋមហ្នឹងគាត់មានអ្នកចាប់អារម្មណ៍ដាក់ពាក្យមួយចំនួនធំទៅហើយចា៎អញ្ចឹងយើងនឹងជ្រើសថ្ងៃប្រឡងចុងក្រោយហ្នឹងគឺយើងនឹងជ្រើសយកតែ2អ្នកទេប្រុសម្នាក់ស្រីម្នាក់ដើម្បីគាត់នឹងតំណាងឲ្យអ្នកសិល្បៈឬក៏ប្រជាជននៅរដ្ឋ Massachusetts រដ្ឋរបស់យើងនឹងទៅចូលរួមនៅក្នុងមហោស្រពចម្រៀងខ្មែរជាសកលនៅទីក្រុងភ្នំពេញនៅថ្ងៃទីដែលគេចាប់ដើមថ្ងៃទី20ខែ11ដល់ថ្ងៃទី3ខែធ្នូឆ្នាំ2016ថ្ងៃទី20ឬថ្ងៃ23បាទ20ខ្ញុំថា23គាត់ត្រូវទៅដល់បាទ23ទៅដល់អញ្ចឹងរយៈពេលពីទឹកនឹងដូចខាងអង្គតំណាងក្រសួងបរិស្ថានមានប្រសាសន៍អញ្ចឹងថាគឺកិច្ចការងារនឹងគឺអ្នកដែលបានជឿរឿងនេះទៅគឺក្រសួងបរិស្ថានគាត់ជាអ្នកឧបត្ថម្ភក្នុងតំណើពីទឹកនឹងទាំងការស្នាក់នៅនិងធ្វើតំណើស្នាក់នៅនិងហូបចុកបាទអញ្ចឹងគឺជាឱកាសល្អសម្រាប់បងប្អូនដែលស្រឡាញ់វិស័យសិល្បៈមិនថាចាស់ឬក៏ក្មេងទេគឺលក្ខខណ្ឌគឺយើងពីអាយុ8ដល់10ទៅគាត់អាចគឺដល់ចាស់យើងមិននេះទេគ្រប់ពីព្រោះថាអ្នកគាត់អ្នកបេក្ខជនខ្លះគាត់កាន់តែចាស់គាត់ជាងបរុសណាជាងបរុសមែនតើអញ្ចឹងអាចមកដាក់ពាក្យសំខាន់គោលដៅរបស់ខ្ញុំដែលឆ្នាំនេះខ្ញុំគិតថាយើងចង់រើសរកអ្នកដែលមានទឹកដមសម្លេងនឹងល្អបើកាលណាគាត់មានការបេក្ខជនល្អយើងរើសបានមនុស្សល្អអ្នកដល់ពេលយើងទៅប្រឡងនៅស្រុកខ្មែរយើងសង្ឃឹមថាអាចបានចំណាត់ថ្នាក់ពីស្រុកខ្មែរមកហើយ
ក៏ជាកិត្តិយសមួយដែរសង្ឃឹមថាឆ្នាំនេះអ្នកបរទេសជាពិសេសអ្នកស្រុកអាមេរិកហ្នឹងអាចរកអ្នកដែលជាងប្រុសហើយយកទៅប្រកួតប្រជែងបានចំណាត់ថ្នាក់ពីស្រុកខ្មែរមកចា៎ហើយតើធ្វើយើងចាប់ផ្ដើមទទួលបំពេញឈ្មោះពេញឯទទួលហ្នឹងចាប់ផ្ដើមពីឥឡូវទៅកំពុងទៅរៀបចំឯកសារខ្ញុំនឹងផ្សាយឆាប់ឆាប់នេះហើយហើយបងប្អូនដែលមានចំណាប់អារម្មណ៍អាចតាក់ទងមកខ្លួនខ្ញុំផ្ទាល់ក៏បានឬក៏សមាជិកសមាជិកាគណៈកម្មការដែលបានប្រកាសឈ្មោះមិញអាចតាក់ទងទៅគាត់ដើម្បីដាក់ពាក្យសុំហើយគណៈកម្មការយើងគ្រោងនឹងធ្វើពិធីប្រឡងប្រជែងផ្ដាច់ព្រាត់នឹងប្រហែលជានៅក្នុងសប្ដាចុងក្រោយថ្ងៃសៅរ៍សប្ដាចុងក្រោយនៃខែ10ឬក៏ដើមខែ11ដើម្បីនឹងយើងប្រឡងផ្ដាច់ព្រាត់ហើយអ្នកដែលជាប់នឹងគឺថ្ងៃ20ឬក៏22ខែ11នេះគាត់ធ្វើត្រូវធ្វើតំណែងរបស់សប្ដាដើម្បីប្រឡងបន្តនៅសប្ដាខ្មែរចាសតើឥឡូវគាត់ចង់ចាប់អារម្មណ៍ចង់ចូលប្រឡងអញ្ចឹងតើគាត់មានឱកាសដោយថាមុនទៅធម្មតាយើងទៅច្រៀងប្រាច់ព្រាត់អញ្ចឹងយើងត្រូវការមានសាកភ្លេងសាកអីអញ្ចឹងគាត់មានឱកាសអាចទៅតេតយើងនឹងរៀបចំយើងទី1ដោយសារបើសិនជាពួកការប្រឡងលើកទីមុននោះយើងមានបេក្ខជនពេលខ្លះដល់40នាក់ពេលខ្លះដល់50នាក់អញ្ចឹងយើងត្រូវធ្វើច្រើនដំណាក់កាលឬក៏យើងប្រឡងវគ្គជំរុះមុនអញ្ចឹងក្នុងឆ្នាំនេះបើសិនជាយើងមានទទួលបេក្ខជនច្រើនដល់20 30នាក់យើងនឹងធ្វើវគ្គជំរុះមួយជាមួយនឹងភ្លេងហើយអ្នកណាជំរុះឬក៏អ្នកដែលប្រឡងហ្នឹងគឺយើងនឹងឲ្យមានឱកាសឲ្យគាត់សមជាមួយនឹងភ្លេងមុននឹងគាត់ឡើងលើវេទិកាដើម្បីប្រឡងបាច់ព្រាត់ចា៎ចា៎អញ្ចឹងជាដំណឹងល្អក្នុងសង្គមយើងមួយទៀតហើយក្រៅពីសប្តាហ៍ពីសប្តាហ៍កន្លងមកហ្នឹងពួកកម្មវិធីទូទាត់ក្រុងខ្មែរបានសិភិសលោកឌីពេជ្រនិងបវរកញ្ញាយើងពីចញ្ញាប្រាក់ហ្នឹងគឺយើងចាប់ផ្ដើមរើសបេក្ខនារីដែរដើម្បីប្រឡងបវរកញ្ញានៅទីក្រុងឡូនេះនេះជាកម្មវិធីទី2ហើយយើងជឿបេក្ខជនដែលនឹងប្រឡងចម្រៀងទៅស្រុកខ្មែរដែរអញ្ចឹងជាដំណឹងល្អមួយក្នុងសង្គមបើសិនអស់លោកស្រីបងប្អូនដែលចង់ចាប់អារម្មណ៍ចង់ចូលរួមក្នុងកម្មវិធីនេះក៏សូមអញ្ជើញតាក់ទងលោកតុលាយុទ្ធឬក៏អ្នកកម្មការប្រមាណដែលលោកពូអានឈ្មោះបាញ់វិញក៏សូមតាក់ទងមកចា៎តើលោកពូមានអីបន្ថែមបាទមុននឹងបញ្ចប់នេះខ្ញុំក៏សូមសនំពរដល់បងប្អូនយាយតាចាស់ចាស់ដែលសពថ្ងៃនេះមានវ័យអាយុប្រហែលជាម្ដុំ60ឡើងហើយដែលជាអ្នកយល់ដឹងអំពីការងារវប្បធម៌សិល្បៈប្រពៃណីទំនៀមទម្លាប់របស់ខ្មែរយើងដែលពេលដែលលោកយាយលោកតាទាំងអស់បានរស់នៅស្រុកខ្មែរនោះបានយល់ដឹងសូមមេត្តាជួយបង្ហាត់បង្រៀនណែនាំដល់ក្មេងៗក្មួយក្មួយកូនចៅដែលមករស់នៅលើទឹកដីដែលកំពុងទៅរស់នៅនេះសូមឲ្យគាត់ជួយថែរក្សាវប្បធម៌ប្រពៃណីទំនៀមទម្លាប់ដ៏ល្អរបស់យើងឲ្យបានគង់វង្សជាវៀងកុំឲ្យដាច់ពូជខ្ញុំនិយាយតិចទៅឲ្យវាពាក្យរៀងធ្ងន់បន្តិចគេថាដាច់ពូជនិយាយអញ្ចឹងមិនថាយើងភ័យខ្លាចដល់លើអស់ពូជខ្វាយលីងទេបន្តយ៉ាងណាក៏ដោយពូជសាសនាក៏ដោយក៏មានវប្បធម៌ប្រពៃណីទំនៀមទម្លាប់របស់យើងដែរសូមបីបងប្អូនជួនជាតិភាគតិចរបស់ខ្មែរយើងនៅស្រុកខ្មែរហ្នឹងក៏ជួនជាតិភ្នងជោងគួយរដែលក៏គាត់មានវប្បធម៌ប្រពៃណីទំនៀមទម្លាប់របស់គាត់ល្អដែរដូច្នេះយើងអត់គិតថាមានតែវប្បធម៌ខ្មែរបានល្អវប្បធម៌បរទេសមិនកើតមិនអញ្ចឹងទេវប្បធម៌ប្រទេសណាក៏ល្អដែរក្រន់តែគេធ្វើទៅតាមប្រពៃណីទំនៀមទម្លាប់របស់គេព្រមជាមួយនេះខ្ញុំក៏សូមជូនពរដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលកំពុងតែទស្សនាក្តីកំពុងតែបំពេញការងារពេលយប់ក្តីនៅតាមបណ្ដារោងចក្រនៅតាមសហគ្រាសនានាទាំងអស់ទោះបីមិនបានមើលតាមកញ្ចក់ទូរទស្សន៍ក្នុងឱកាសនេះខ្ញុំក៏សូមប្រសិទ្ធពរជ័យជូនឲ្យបងប្អូនទាំងអស់មានសេចក្តីសុខរោគស៊ីមានបានជំរុំចម្រើនតរៀងទៅកំបីគ្មានគ្លៀតឡើយអរគុណច្រើនលោកពូបានជួយមកក្នុងកម្មវិធីកិច្ចសម្ភារនាងខ្ញុំនិងលោកពូដែលជួយមកពីស្រុកខ្មែរតំបានមួយអាទិត្យនេះគាត់មកចង់ផ្សព្វផ្សាយពីបព្វធរប្រពៃនេះរបស់យើងចាអត់ចង់ឲ្យបាត់បង់ទេហើយយើងទាំងអស់គ្នានៅទីនេះក៏ចឹងដែរយើងធ្វើអ្វីក៏ដោយយើងនៅថែសាប្រពៃនេះបព្វធរយើងជានិច្ចមិនឲ្យបាត់បង់ទេចាហើយលោកតតូឡាយុទ្ធមានអីបន្ថែមទេឬក៏អស់ហើយបាទចុងក្រោយនេះខ្ញុំគាត់ថាសូមបញ្ជាក់ឡើងវិញថាសូមអញ្ជើញបតិជនបងប្អូនដែលមានចំណាប់អារម្មណ៍សូមអញ្ជើញតាក់ទងមកខ្ញុំផ្ទាល់
ហើយសង្ឃឹមថានឹងរឹះបានប្រជាជនដ៏ល្អម្នាក់ដើម្បីយកទៅប្រកួតប្រជែងតដើមជ័យលីភីមកឲ្យអ្នកលវ៉ាវិញបាទអរគុណតដើមជ័យពីលីភីពីអ្នកស្រុកខ្មែរបាទពីអ្នកស្រុកខ្មែរយកមកឲ្យបងប្អូនយើងលវ៉ាដើម្បីយើងថាចាជិះទៅយកផ្លូវយើងថ្ងៃក្រោយចាអញ្ចឹងកម្មវិធីកិច្ចសុភិននឹងខ្ញុំនឹងលោកពូខំសរិទ្ធនឹងបងប្អូនតុលាយុទ្ធបានដល់ទីបញ្ចប់ហើយយើងមានកម្មវិធីបន្តបន្តទៀតចាយើងខ្ញុំទាំង3អ្នកសូមសម្រាប់បន្តិចជាងសូមជម្រាបទៅខ្ញុំសុធាថាចានេតិវប្បធម៌ប្រពៃណីបានវិលមកស្វាជាថ្មីរងនិត្រីនេះបំពេញអត្ថបទថ្មីថ្មីមកជម្រាបជូនលោកតាលោកយាយចាឥឡូវហ្នឹងការសប្តាហ៍មុនដូចមានកំណាបពីអ្វីដែរគឺកំណាបថាយកឈ្នះអ្នកដតេងយកឈ្នះខ្លួនឯងបានដូចឈ្នះខ្លួនឯងចាតែដល់ពេលសប្តាហ៍នេះមានកំណាបមួយទៀតគឺតកតងនឹងសង្កហធរប្រែថាធរសង្គ្រោះ4យ៉ាងចាសត្វធរអប់រំណាសត្វធរអប់រំចាតែមុននឹងបងរតនានាងខ្ញុំសូមនមស្ការក្រាបថ្វាយបង្គំដល់គុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃហើយនឹងក្រាបថ្វាយបង្គំលោកម្ចាស់គ្រប់ព្រះអង្គដែលកំពុងតាមដាននៅទីនេះឬក៏ប្រព័ន្ធ Facebook ឬតាមទូរទស្សន៍ហើយនឹងជំរាបសួរដល់ពុទ្ធបរិស័ទទាំងអស់ហើយនឹងញាតិមិត្តហើយនឹងជំរាបសួរម្ដងទៀតចាសួរសួរបងចាហើយអរគុណដល់ Operator ផងចាកហធរ4មាននៃអត្តន័យនោះគឺទី1ទានអ្នកការឲ្យទីវត្ថុដូចជាឲ្យទានរបស់របរខោអាវអីស្លៀកពាក់អីចឹងហ្នឹងណាចាយើងដាក់ទានអ្នកដទៃចាការឲ្យទានទី2ទៀតនោះបិយវិចារការពោវិចារគូឲ្យចង់ស្ដាប់ចង់ឮចាព្រោះហ្នឹងទៅតុនតុនភ្លន់យ៉ាងហ្នឹងណាអញ្ចឹងយើងគិតថាមួយសប្តាហ៍នេះយើងតែងតែមានកំណាប់អប់រំផ្លូវចិត្តយើងអប់រំដូចថាអ្វីៗឲ្យក្នុងយើងធ្វើអំពើល្អទៅដល់ខ្លួនយើងដល់អ្នកដទៃចា៎ជាពិសេសគឺខ្លួនយើងនឹងជាគំរូតែម្ដងមិនឲ្យគេស្ដាប់គេធ្វើឲ្យខ្លួនឯងចងងាយចា៎ហ្នឹងអត់ល្អហើយចា៎ហើយទី3ទៀតនោះអដ្ឋចរិយាគឺការប្រព្រឹត្តអំពើជាប្រយោជន៍ដល់គ្នានឹងគ្នាណាដូចជួយគ្នាទៅវិញទៅមកអញ្ចឹងណាចា៎មានទរៈមានអីចឹងទៅយើងជួយគ្នាក្នុងសង្គមឯមួយចឹងទៅទី4នោះសមាណតតាការតាំងខ្លួនស្មើគឺរាប់បានស្មើណាមិនអូនសាលាធិជាងបងបងដែរធិជាអូនចឹងខ្ញុំស្មើខ្ញុំរែកស្មើចាក្នុងសង្គមយើងថោនខ្មែរយើងក៏ដែរគឺឲ្យស្មើគ្នាក្នុងសង្គមគ្រួសារញាតិមិត្តបងប្អូនណាក៏ដែរគឺយើងឲ្យស្មើគេកុំរៀងហ្នឹងចប់ហើយធម៌4ហ្នឹងគឺអញ្ចឹងធម៌4នេះប្រៀបទៅដូចជាតំណាងព្រំវិហារធម៌ទាំង4ដែរណាមានគុណដែរដូចគេគាត់ថាជាពាក្យពេចវាខុសគ្នាចាអញ្ចឹងយើងធ្វើព្រំបាយ័នហ្នឹងគឺតំណាងសត4ហ្នឹងណាគឺមុខ4ហ្នឹងគឺព្រំវិហារធម៌ទាំង4ហ្នឹងគឺយើងផ្សព្វផ្សាយគុណធម៌យើងទៅដល់សង្គមគ្រួសារសង្គមយើងជាតិយើងជាពិសេសគឺខ្លួនយើងសិនតែអាចផ្សព្វផ្សាយទៅអស់ក្នុងបានអញ្ចឹងអ្វីៗក៏តែតកតង4ទាំងអស់ចា4ទាំងអស់ចាហើយអ្នកបណ្ឌិតនិពន្ធអ្នកប្រាជ្ញយើងហ្នឹងលើកតែធម៌មួយយកមកឲ្យយើងអប់រំគឺធម៌មួយគឺធម៌សំខាន់អាចធ្វើយើងបាបបុណ្យអីនៅលើវិចាររបស់យើងហ្នឹងគឺទានបិយវិចារចាដូចជាបទពី7បងនៅរតនាចាចាបងសូមអញ្ជើញចាសង្គមរុងរឿងត្បិតប្រជាយើងគេគ្រប់គ្នាមានធម៌ដែលត្រូវប្រកបបတ်យ៉ាងខ្ជាប់ខ្ជួននុងតើបជាតិខ្លួនចំរានបានមួយកាបរិចាំងដោយផងត្រមដល់អ្នកក្រខ្សត់ទុងជាទីនឲ្យគេបានរុងនៅសុខសានអង្គនេះសំកើតមានច្រើនប្រការទីពីពីងពេជ្រដែលត្រូវពោល
ប់បីលាំងចោលនៅមុងសាប្រកាន់យកសច្ចំវិចារនុងតាមអាត្មាបានខ្ពង់ខ្ពស់ពីងប៉ិនរែងស្លែងមិនគូស្ដាប់តែងលវិញជូចត់មិនពីរុងតែបើយល់នៃហេតុផលនុងពីងប៉ិនពីរុងខ្ពងដោយអាត់ដូចឆ្នាំងមុនស្ដីត្រូវលៃគិតពីងណាមិនប៉ិនគួលកាត់លាំងទើបខ្លាយជាពីងពលគូស្ដាប់កាត់គុណសម្បត្តិដល់អ្នកផងសូមអនុមោទនីចាសាធុបងអត្តន័យមកដែរល្អណាស់បងមុននិយាយមុនអីចឹងគេកាត់ណាខ្ញុំឲ្យចេះតែនឹកឃើញតាមកំហឹងនឹងយើងប៉ាតណាប៉ាតណីទៅគេទៅឯងគេទៅយូរគេណាចាដូចគ្នាដូចពាក្យថាគិតហើយចាំគូគេតែចាំគូចាចឹងជាអត្តន័យដ៏ល្អល្អរាល់សប្តាហ៍នឹងយើងស្ដាប់ទៅយើងតែងតែមាននិយាយថាគំនិតគិតនិយាយថាយើងថាយើងគូតែធ្វើអ្វីយើងមិនស្ដាប់ហើយចោលទេយើងត្រូវគិតពិចារណាមើលតើអត្តន័យដែលគាត់ខំអ្នកនិពន្ធមួយមួយក៏ខំចង់ក្រងមកនឹងចង់បដែបដៅយើងចង់បញ្យលយើងឲ្យយើងចេះដឹងពីអ្វីអ្វីដែលគាត់ខំមានការប្រសោតរបស់គាត់ពួកគាត់អ្នកនិពន្ធមួយមួយស្រាប់គាត់មានការប្រសោតហើយបើគាត់ទៅសេចេញមកចឹងបាទបងសូមបញ្ជាក់ឈ្មោះអ្នកនិពន្ធតិចទៅណាថ្ងៃយើងត្រូវទៅកុំឲ្យថាវោថាយើងនឹងចេះគិតចេះតែងខ្លួនឯងអញ្ចឹងណានេះកំរងកំណាប់ហ្នឹងគឺជាប្រធានបទធរទេសនាដែលតាមវិសុខតាមរត់យោតាមទូរទស្សន៍នៅស្រុកខ្មែរចាគេដាក់ថានីតិព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមចាហើយទៅអ្នកនិពន្ធយើងហ្នឹងគឺថាគាត់ឈ្មោះអាយដាមប៊ុនបុតសារ៉ាត់ចាសារ៉ាត់អូគាត់កាកអាយដាមចាគេអាយដាមចាគាត់និពន្ធគ្រប់ទាំងអស់បញ្ហាទាំងអស់គាត់ឲ្យដល់នីតិហ្នឹងគាត់និពន្ធឲ្យអ្នកស្រីឧបាសិកានៅលីអេងពីកន្លែងនេះល្អនេះអឺនីតិព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមចាបាទនេះសាសនានិងសង្គមយើងត្រូវភ្ជាប់គ្នាចាចាអញ្ចឹងលើខ្ញុំលើកដល់ឡៃនឹងតិចទៅលើយើងបានចូលសាច់រឿងហ្នឹងហើយយើងចង់ចំណងជើងល្អចំណងជើងហ្នឹងខ្ញុំចង់យកចំណងជើងមកដាក់នៅក្នុងក្រុមខ្មែរតិចចេះពោះពួកយើងបានយើងមានការធ្វើកសាងព្រំហ្នឹងយើងមានយើងបាននឹងលើកតម្កល់ព្រំហើយយើងមានដងទង់ជាតិ4ណាអញ្ចឹងយើងក្នុងក្រុងខ្មែរយើងនេះយើងចង់ឲ្យមានការផ្សារភ្ជាប់ពីសង្គមនិងសាសនាសាសនាចាអញ្ចឹងក៏នាងខ្ញុំហ្នឹងនៅឃើញថាមាន4ដងទង់ជាតិហ្នឹងក៏នៅឃើញចាយើងត្រូវដាក់ដងទង់ជាតិចាពីក្រោយរូបព្រំអាយ័នហ្នឹងអញ្ចឹងក៏នាងខ្ញុំគិតថាមានយើងនៅលោនេះមានវត្ត4ចាចាអញ្ចឹងខ្ញុំគិតថាអញ្ចឹងដងទង់ជាតិហ្នឹងយើងនឹងទៅសុំបិណ្ឌបាតលោកមកវត្តហ្នឹងឲ្យគាត់ឲ្យគាត់នឹងចូលរួមក្នុងសង្គមហើយយើងនឹងបានជាសាសនាហើយនឹងសង្គមជាប់ផ្សារជាប់គ្នាចាអញ្ចឹងយើងចង់ឲ្យមកវត្តនឹងគាត់ជួយឧបត្ថម្ភដងតុងនឹងមកតុងហើយដាក់ឈ្មោះក្នុងដងនឹងក្នុងតុងវត្តនេះវត្តចាវត្តនេះទៅថាឥឡូវគាត់មកពីវត្តនេះទាំងទៅវត្តពុទ្ធលឹកពុទ្ធចាវត្តត្រៃរតនារាមវត្តសាមគ្គីនិងវត្តខ្មែរលូវ៉ាល់នឹងចឹងមានមកដើមចាអញ្ចឹងឥឡូវយើងចូលរួមបាន3ហើយខ្ញុំបានទៅបណ្ឌាតពាក្យបណ្ឌាតនឹងគឺពាក្យប្រសងប៉ុន្តែយើងសុំចាយើងសុំប្រជាជនទាំង3អង្គដែលគង់នៅតាមប្រវត្តិគ្រប់វត្ត3វត្តហ្នឹងយើងបានហើយគាត់បានចូលរួមហើយគាត់ថាគាត់នឹងជួយមកក្រុងខ្មែរហ្នឹងមកដើមតម្លៃហ្នឹង1,000តិចតួចប៉ុន្តែខ្ញុំក៏សុំបណ្ឌាតគាត់1,100ទៅដើម្បីយើងយកមកទិញអីមានអីក្របមានកពូមានខ្សែអីច្រើនដល់អាដូចថារបស់កពិកកពកទៀតណាអញ្ចឹងយើងបណ្ឌាតគាត់ព្រោះមកដើម1,000ជាងហ្នឹងវាបូកទាំងគេថាចូល
commercial ហើយអត់មានទងដងហ្នឹងវាមានដងសម្រាប់ពួក resident ហើយនឹងកពួកcommercial ដាក់នៅទីតាំងកន្លែងសាធារណៈអញ្ចឹងមិនមែនតូចតូចទេរៀបតាមផ្ទះដាក់ទូទូយ៉ាងនេះជាដងទងសម្រាប់កន្លែងសំខាន់សំខាន់អញ្ចឹងនៅវាថ្លៃជាងដោយសារគេធ្វើធំជាងហើយវាមាំជាងទៀតកពស់ហ្នឹង20 feet ហើយយើងបានទៅទិញហើយយើង order ហើយយើងនឹងរៀបដាក់ពស់យើងនឹងបន់ចាប់ផ្ដើមលើកព្រំហ្នឹងថ្ងៃ25ហ្នឹងអញ្ចឹងយើងត្រូវជីករណ្ដៅដើម្បីដាក់ដងទុងហ្នឹងសិនហើយចាំមិនយើងធ្វើ landscape land អីពស់ស្អែកហ្នឹងគេចាប់ផ្ដើមមកខាងជនជាតិគេហ្នឹងខ្ញុំខាង company ខាងធ្វើ landscape ហ្នឹងគេមករៀបចំអិតរៀបចំធ្វើសួនអីហើយចាអញ្ចឹងយើងបានបិណ្ឌបាតយើងអាចទៅយើងអាចខ្ញុំទៅសុំលោកបាន3វត្តហើយនៅតែមួយវត្តទៀតទេអញ្ចឹងយើងថាស្អែកនឹងខ្ញុំកម្រងនឹងទៅសុំលោកមួយវត្តទៀតអញ្ចឹងយើងមើលទៅមានការចូលរួមដូចជាកំណាប់មិនអញ្ចឹងយើងថាសង្គមនិងសាសនានឹងឲ្យភ្ជាប់គ្នាចាឲ្យចូលក្នុងសង្គមព្រោះនេះជាសម្បត្តិជាតិសម្បត្តិជាតិរបស់យើងជាតំណាងប្រពៃណីវប្បធម៌របស់ជាតិយើងអញ្ចឹងយើងត្រូវការមានសាសនានឹងសង្គមចូលរួមព្រោះយើងរាល់ថ្ងៃយើងធ្វើកិច្ចការសង្គមមិនអញ្ចឹងអញ្ចឹងយើងចង់ឲ្យមានតាមវត្តទីវត្តអារាមទាំង4នឹងចូលរួមនៅក្នុងបង្គោលទងជាតិនឹងអញ្ចឹងយើងបាន3ហើយនៅតែមួយទៀតទេអញ្ចឹងក៏អរគុណដល់ព្រះសង្ឃបដិជ្ជគុណគ្រប់3អង្គ3វត្តហ្នឹងបច្ចៅអត្តកាហ្នឹងទាំង3អង្គហ្នឹងបានជួយឧបត្ថម្ភដល់ក្រុងខ្មែរយើងគឺតដងទងជាតិនឹង3ហ្នឹងហើយចាអញ្ចឹងយើងស្អែកហ្នឹងយើងមកក្នុងអាទិត្យហ្នឹងខ្ញុំទៅសុំមួយវត្តទៀតនៅវត្តពុទ្ធលិកពុទ្ធចក្រចាអត់តន់ទៅចុងក្រោយគេចាព្រោះដោយសាររវល់ពេកអញ្ចឹងអរគុណដែលព្រះសង្ឃទាំង3អង្គបានចូលរួមទាំងគណៈកម្មការទាំងអស់ហ្នឹងបានចូលរួមជួយក្រុងខ្មែរក្នុងដងទងជាតិ4ហ្នឹងព្រោះ4ហ្នឹងយើងដាក់ទងជាតិខ្មែរទងជាតិក្រុងខ្មែរទងជាតិរដ្ឋ Massachusetts យើងនឹងទងជាតិអាកៀងអត់មានទេពួកកន្លែងហ្នឹងជាកន្លែងសម្បត្តិរដ្ឋជាជាតិអញ្ចឹងយើងអត់អាចដាក់សាសនាបានទេព្រោះថានៅវត្តយើងអាចដាក់បានអញ្ចឹងយើងដាក់ជាទងជាតិក្ររូបបាយ័នហ្នឹងគឺថាទងជាតិក្រុងខ្មែរហ្នឹងអញ្ចឹងមាន4តងនិង4ដើមហ្នឹងអញ្ចឹងយើងសុំបាន3អញ្ចឹងជាការជួយពីឧបត្ថម្ភពីប្រជាគុណទាំង3អង្គនឹងចាក់សូមអរគុណច្រើនប្រជាគុណមីឡាមប្រជាគុណសៅខុនប្រជាគុណសែមសេរិនចាចាអរគុណច្រើនដែលមានការចូលរួមអញ្ចឹងឥឡូវដល់បងអូនប្រចាំបន្តការចូលរួមបច្ច័យក្នុងអាទិត្យនេះដល់បងអូននឹងអានឈ្មោះគាត់ទៅចាអរគុណបងស្រីកំពុងតែទស្សនាតាមគេហដ្ឋានគឺបងពីម្សិលមិញគាត់បានឈៀងចូលមកសាធិសាឡនគាត់បានចូលបុណ្យសម្រាប់ដល់ព្រមបានធ្វើហើយក៏ប៉ុន្តែបុណ្យនេះគឺបុណ្យដែលគាត់ជួយមកក្នុងការធ្វើអ្វីបន្តបន្តទីយើងសរច្រើនណាចាតែក្នុងព្រមរាជាគឺបងបួរឿនចាហើយនឹងប្តីរបស់គាត់ឈ្មោះនិតឌួនព្រមទាំងកូនចៅ100ដុល្លារចាសូមអរគុណបងជាច្រើនក្រុមការងារយើងខ្ញុំសូមអរគុណបងចាចាយើងជិតតែមានថ្ងៃនេះមានគេខលមកខ្ញុំដែរចង់ចូលឧបត្ថម្ភនឹងខ្ញុំអត់នៅហាងក៏ថាអូចាំម្ដាយគាត់ខលមកគាត់ថាអូទៅអត់ឃើញអញ្ចឹងចាំតែគាត់ត្រឡប់មកវិញគាត់មកជួបច័យបន្តទៀតដូចថាអញ្ចឹងយើងសប្បាយចិត្តឃើញមានការចូលរួមពីសំណាក់លោកតាលោកយាយបងប្អូននៅរស់នៅទីក្រុងលោកនេះយើងឃើញមានការជួយជ្រោមជ្រែងច្រើនដើម្បីយើងបានព្រមនេះមកអញ្ចឹងយើងអរគុណគាត់មែនតែនសូមឲ្យគាត់នឹងបានទទួលអនុមោទនាបុណ្យហ្នឹងណាឲ្យបានស្មើគ្នាក្នុងការចូលជួយហ្នឹងឥឡូវយើងចិត្តបានសម្រាប់ឲ្យបុណ្យយើងគឺថ្ងៃ25នេះពីអាទិត្យទៀតនេះថ្ងៃអាទិត្យចាប៉ុន្តែថ្ងៃសៅហ្នឹងខ្ញុំអត់មាននៅក្នុងក្រដាស់បុណ្យហ្នឹងទេប៉ុន្តែយើងនឹងបន្ថែមព្រោះថ្ងៃសៅហ្នឹងគេធ្វើពិធីបចុះបឋមសិលាហ្នឹងយើងមុនលោកមក4អង្គព្រោះប្រព្រំមានមុខ4អញ្ចឹងយើងចង់បានប្រសង់មកអង្គមួយអង្គតាមមុខអញ្ចឹងយើងកាត់ថ្មគេហៅបឋមសិលាហ្នឹងគឺថ្មដែលគេយើងអត់ប្រសាយហើយហ្នឹងយើងបោះចូលក្នុងលងហ្នឹងហើយនឹងដូចថាលោកតាជ័យបងប្អូនចង់ចូលរួមមានអីគាត់ចង់ជាប់និស្ស័យឲ្យគាត់បោះឲ្យចូលក្នុងហ្នឹងគឺល្ងាចថ្ងៃសៅរ៍មិនមែនថ្ងៃអាទិត្យទេពួកយើងដើម្បីយើងធ្វើពីល្ងាចផាជាម៉ោង3លោកតយន់តោឲ្យយើងក៏សូមអញ្ជើញបើសិនមានពេលថ្ងៃសៅរ៍ថ្ងៃទី24ហ្នឹងនៅមុខបៃលិនហ្នឹងក៏សូមចង់អញ្ជើញមកក៏អញ្ជើញទៅប៉ុន្តែថ្ងៃអាទិត្យបានយើងឆ្លងបានយើងលើកព្រំចាព្រលឹមឡើងហ្នឹងគឺលើកព្រំហើយបន្ទាប់មកយើងចាប់ដើមកម្មវិធីមានក្រុងពេលីមានគឺសរុបកម្មវិធីទាំងអស់មានក្រុងពេលីមានអបសែកមានអីវៃទាំងអស់ហើយយើងមានភ្លេងពិណពាទ្យទៅថ្ងៃសៅហ្នឹងថ្ងៃអាទិត្យហ្នឹងថ្ងៃ25គឺផ្អើលម្ដងបៃលិនហ្នឹងគឺថាសំលេងភ្លេងពិណពាទ្យហ្នឹងគឺផ្អើលពេញនឹងកក្រើកពេញកន្លែងហ្នឹងបងចាំទៅថាវាដូចស្ដាប់ទៅរំភើបយើងមានភ្លេងមានអីចឹងចាហើយចឹងសូមអញ្ជើញទាំងអស់គ្នាលោកតាលោកយាយបងប្អូនដែលចង់ចូលរួមពីថ្ងៃសៅរ៍យើងបោះយើងធ្វើបឋមចុះបឋមសិលាប៉ុន្តែយើងអត់មាននៅក្នុងកម្មវិធីសម្បត្តិបុណ្យនេះទេក៏ជួយផ្សព្វផ្សាយផងបើអស់លោកទូស្រីលោកតាលោកយាយចង់អញ្ជើញទៅហើយថ្ងៃអាទិត្យយើងនឹងពិធីឆ្លងទៅព្រំលឹកដាក់ហើយចឹងល្ងាចថ្ងៃសៅរ៍នឹងយើងដាក់ហើយយើងបិទរណ្ដៅនឹងហ្នឹងចាអញ្ចឹង
ក៏ជាដំណឹងមួយដែរហើយយើងនឹងផ្សល់មកអាទិត្យទៀតយើងជម្រាបអាទិត្យក្រោយមួយទៀតខ្ញុំចង់បង្ហាញពីរូបភាពសាញដែលយើងលើកក្រុងខ្មែរយើងធ្វើសាញដាក់គេថាក្រុងខ្មែរយើងហ្នឹងនេះរូបភាពនេះយើងបានលើកដាក់ប្រមាណអាទិត្យហើយប៉ុន្តែអ្នកខ្លះចាប់អារម្មណ៍អ្នកខ្លះអត់ចាប់អារម្មណ៍ទេពេលបើកទៅណានេះនាងខ្ញុំដាក់រូបគេថាក្រុងខ្មែរសូមស្វាគមន៍អញ្ចឹងយើងមានមុននឹងលើកព្រំយើងដាក់សាញនឹងឡើងជាផ្លាកមួយឡើងទៅយើងសូមស្វាគមន៍មានរូបកោវត្តហើយមានរូបអប្សរាហ្នឹងឡើងទៅកន្លែង building កន្លែង Yummy Express ហ្នឹងកន្លែង building មកបៃលិនកន្លែងដាក់ព្រំហ្នឹងចា៎ហើយនេះក៏នៅនាងខ្ញុំឈរថតហ្នឹងចង់ដឹងថាកពស់ប៉ុណ្ណាទំហំប៉ុណ្ណាអញ្ចឹងកពស់ជាងនាងខ្ញុំប្រហែលជាប្រមាណហ្នឹងគឺកពស់គឺធំផ្លាកហ្នឹងអស់1200ផ្លាកដែលយើងលើកហ្នឹងបើសិនឥឡូវលោកតាលោកយាយបានឃើញហើយចាប់អារម្មណ៍ទៅយើងទៅបើកឡានពីចង្ងាយទៅឃើញឃើញផ្លាកហ្នឹងគេលើកឡើងការពីបនអំទូកចាឃើញហើយយើងនឹងកំពុងសុំផ្លាកហ្នឹងផ្លាកដដែលហ្នឹងយើងដាក់តែផ្លូវពេលផ្លូវចុះមកពីកន្លែងស្ពានហ្នឹងហើយវិញវងវូលហ្នឹងយើងសុំគេដាក់ឡើងហ្នឹងប៉ុន្តែស៊ីរីក៏អត់ទាន់ឲ្យចម្លើយទេប៉ុន្តែយើងកម្រងនឹងដាក់នៅផ្លាកនៅកន្លែងហ្នឹងទៀតដល់ឡៃណាចាហើយបើសិនជាយើងអាចមានសមត្ថភាពយើងកំពុងតែសុំដែរទៅខាង state ហ្នឹងគេសុំដាក់តាម highway ផ្លាកដូចថាឥឡូវចូលក្រុងខ្មែរអញ្ចឹងគេឃើញចាអញ្ចឹងដាក់ទីថាមុនមកចូលដល់ exit 3 exit 4ហ្នឹងគឺឃើញចានេះរូបភាពយើងថតពីចង្ងាយទៅផ្លាកហ្នឹងមិនធំទេប៉ុន្តែយើងកន្លែងទំហំដាក់គឺអស់ត្រឹមហ្នឹងយើងធ្វើមកពេញបណ្ដោយចាអញ្ចឹងបើថាឥឡូវលោកតាលោកយាយបងប្អូនអត់បានឃើញពីដើមមកហ្នឹងគាត់អាច zoom camera ចេញតិចដល់យើងបាំងចិត្តពេញគាត់បើកចាប់ពីឥឡូវទៅបើកឡានទៅឃើញហើយឃើញផ្លាកអ្នកខ្លះអត់ចាប់អារម្មណ៍ទេអញ្ចឹងដល់ពេលយើងដាក់ផ្លាកហ្នឹងហើយយើងដាក់តង់ទុងជាតិបន្ទាប់មកយើងដាក់ព្រំមកលើកមកស្អាតហ្មងចា zoom អោចានៅឃើញផ្លាកគេនៅមុខវានេះយើងបើកឡានទៅយើងឃើញពីក្នុងឡានទៅយើងឃើញខ្ញុំជឿថាអ្នកខ្លះអត់ចាប់អារម្មណ៍ទេអត់បានមើលផ្លាកឥឡូវយើងបង្ហាញថាយើងនឹងមានយើងបានលើកផ្លាកហ្នឹងហើយលើកដំបូងនៅក្រុងខ្មែរយើងធ្វើសាញលើកឡើងហ្នឹងដើម្បីស្វាគមន៍ថា welcome to Cambodia town អញ្ចឹងអ្នកណាមកគឺយើងចូលទីក្រុងខ្មែរហ្នឹងឯងអញ្ចឹងយើងគិតផ្លាកហ្នឹងចាអញ្ចឹងដោយសារពេលវេលាយើងដល់ហើយអញ្ចឹងក៏សូមជម្រាបលាទៅI'm good, cheer, it's not mine
គ្នាឆ្លងវត្តសុំសាស្នេហា